ตีมีอะไรถ้าเราเมียกับเพลิงคือทอยย้ายบ่ามาบนช่วยเสียวิดีโอเนี่ยเป็นเต้นมาบนมันคือกับเพลิงในชูมุกมาบนบ่ากับเพลิงมันในชูมุกมาบนนะบ่านี้เชิงเชี่ยกำลังยืงสัตว์แต่ไปเชี่ยบรอดสัตว์ซาแต่บรอดเกมีกับเพลิงยศมาบนนะสมัยอันตรายเชียดช่วยมือบ่าสัตว์แต่กับเพลิงยนต์แต่มาลองบอลช่วยเสียนะกับเพลิงยนต์แต่มาลองมาบนนะสัตว์แต่กับเพลิงบ่ายังเคยย้ายเมียนบ่าไปเชียบรอดยืงคือเมียนแต่กำลังแต่มาบนนะไปเชียบรอดสมัครตรองระบายยืงคือเมียนแต่กำลังแต่ทำไมเมียนแต่ได้แต่เตมันเมียนไอต่อตั้งจะมวยนังเกเตบ่านี่สมัยอันตรายเฉียดมีตาเมอเกมวยเฉลี่ยเปลี่ยนบ่ยืงบ่าสมบองปอนเมตาช่วยเสียวิดีโอนี่ของเธอบ่าสมบองปอนช่วยเสียวิดีโอตั้งออกเนียมห้องบองปอนนะให้เกมเมาสัตว์เมียนกับเพลิงจนตกห่างกลอยบองปอนนะเคยตุสับอย่างบาดลายจะมวยไปเจียบรถคือกีรถตัวเองบ่าสมบูรณ์ช่วยเสียวิดีโอนี่แต่อันตรายเฉียดไปเจียบรถระบายเยอะคือสมองตรองแต่มาลองอัดเมียนประดับไอ้อาวุธไอเตไอเกมเมียนกับเพลิงยนต์ตัวห่างกลอยเคยดอกกำราอย่างไล่กีรถตัวกลอยบาดระบายนะบ่าสมัยอันตรายเฉียดช่วยมือให้ไปเจียบรถระบายเยอะมันเมียนไอเตบางคนเคยย้ายคือเมียนแต่บาดใดตัวเตบ่าให้ไปเชียร์ปลอดระบายยืงคือเมียนแต่บาดได้แต่เตะให้กำลังบอกเกนั้นจังจานจึงไปเชียร์ปลอดเทียบบางคนนะบนนั้นยกเลิกใครช่วงยังมาบ่ายังตามที่ได้ถักไทยแล้วบ่าบ่าคือยืงสัตว์เมียนบดเมียนไอเตบางคนนะส่งไปอันตรายจิตยืงช่วยมือบ่าปีไทยมันมองเลยหรือบ่าเราเมาเทียไทยบางคนนะมองพรำอย่างนี้มองพรำชาสมติผู้เป็นเมาเทียไทยเมามีแต่ไงไม่ไปเรียนมองใบมองใบมาลองเราเมาเทียบางทีไปโจสามสายสมเนี่ยให้บางคนพิจารณาเมื่อปริมาจิตติมิตรให้เกมีนสักเพลิงยนต์บ่าให้เกมีนแต่งไทยเกมีนแต่งไอให้โจมองตันเตรียนได้ระบายยืงส่งบางคนคนขมายจนรวมเชียดอย่างขนมในกราบประเทศเมตาเชียวิดีโอนี่เตอร์บางคนมันยังเคยชำลายนั่นเกี่ยวกับเพลิงจะตะกรอยไอโอบ่านี่โอบางคนเคยยังโอพรมได้ที่คือที่โอปลายตักระบายกาตามโครนี่เชียปลายระบายเชียบรอดเต้บ่าเชียปลายระบายเชียบรอดเต้บางคนนะบ่าให้ไปเชียบรอดระบายยืงคือโดยเพียบสงัดสกีมแต่มาลองบ่าบางคนเคยยังเชียบรอดระบายยืงคือกอดมากาเปียตึกได้ระบายกอดบ่าเชียบรอดระบายยืงคือกอดมากาเปียตึกได้ระบายยืงเต้บางมากาเปียตึกได้บางกอดเต้บางคนนะคือกำลังยืงกำลังไปเชียบรอดซัดแต่มาลองบางคนเคยยังสมัยบีพุบโลกเมตาไปจารณานี่คือตึกจัดระบายไปเชียบรอดยืงกอดมากาเปียได้ภูมิได้จำการระบายกอดบางคนเคยยังเกมมาเฉลี่ยเปลี่ยนยืงให้เกดะแต่ได้กับเพลิงยุนให้เคยการมารายืงลายเท่ากี่รถเกดอกกับเพลิงเนี่ยกับเพลิงแต่ขังกรอยมาส่งบางคนอันตรายเชียดเบตาช่วยมือให้เนี่ยซาโปรเมียนบางคนยืงต้องอ๋อส่งเบตาช่วยใจดำเนินพองเกมาเฉลี่ยเปลี่ยนตึกได้ยืงหายเกประดับดอยอาวุธบางคนแคลลำบองเมียนกำลังปุริให้เมียนกำลังโยเทียแต่มาดองบางคนบ่าให้ขณะเตนี่ไปเรียมองบ่าไปเรียมองปรามเชียงข้างบนบ่าส้มบองโปนจนรวมจิตยังขนมดังกราบประเทศบ่าส้มใจไปเลยวิดีโอนี้ให้อันตรายจิตไอ้บ้านเมืองพองบองโปนหัดไอ้บ้านมันเอาไอ้บองโปนขมายยืงเถอะบนเถอะเตียนบ่าให้บนไงนี่จีบบันที่ผมใบให้บ่าบันที่ผมบวนให้บองโปนนะนี่นั่งจอโรงตีบุญบ่าบองโอนเคยจริงๆจำจัดจังบานในทะเลบ่อเยืองให้ปลายนี่คือจะปลายบ่อเยืองเตไงก็ต้องวางยืนให้ได้ครับบ่า
bà mơ dây bà bà dương bom ôn cha na mơ tư hay chia bọt bà dương mau rồi ngắt nghiêm từ to su nằm bay cà pia đây phum đây trồng ca bao dương rồi mai ăn trọi chiết người ta chui mơ phong mà hà đây ban luôn chiết hiên sẹo bẹ đạp đôi khe và đạp đôi ấy một liên piên đây bị chia bọt trắng bom ôn bà tìm tăng cái này nhưคือnơi phum prey chắn khum ô bị tròn bà hay sòng khăn bà thần lót và chia chuôn kia thần lót anh dây ăn miên cái bắp miên từ lướt thì cà phê thua ăn miên thì dây nó ăn đầm phơ hăng xa vào rồi dương thua dây thể hiện dương từ miên sờ là thò dương thua dây thể hiện thua mà bà dương thua dây thể hiện dương từ miên cầm sờ là thò từ miên sàn đan chặt lò dương thua mình lục từ từ na sạt lục từ từ lúc ranเอาดินเข้าแล้วก็ไม่รู้เรื่องเลยยอมตลอดยอมตลอดอ่ะให้พวกผมอยู่ที่ไหนไม่มีอะไรอะไรครับให้พวกผมอยู่ที่ไหนได้ผมไอรอนเราบัวมาเอาดินตลอดรุกรานตลอดไม่เคารพฉบับไม่ผมจะวางไว้เจอที่ผมวางไว้ไปเมื่อกี้ที่ผมวางเมื่อกี้ผมจะไม่ได้วางเพิ่มผมจะวางที่ผมวางไว้เนี่ยbà bom bồn rồi người ta bị chui trà na phong bom bồn nẹt xa bom miên thông chui xe to phong bồn á mìnhนั่นคือเกดะกับเพลิงยนต์นมกนั่นไงเราเป็นเคยปูซาพอเมียนยังจอกลายเต้าเกจับดอกกับเพลิงเนี่ยเมียนกับเพลิงก็ตะกร้อยไปบ่าจอกลายบุญทองโทงกันเลยแต่ว่าอย่ามายุ่งอย่าให้คนมาสักทีก็ปล่อยให้ชาวบ้านบ่าคือโยกับเพลิงมาบางปอนนะกับเพลิงมาชัวมุกดะกับเพลิงยนต์ที่คนมอชรันเคยชาปนมีแค่ดอกเดียวไอ้ส้มจำเรียบปราบบางปอนทำมันนี่คือเกดะกับเพลิงยนต์มุกชัวมุกนำไปกับเรียมไปเชี่ยจนยังแต่มาดองคนได้นำไปเนี่ยบางปอนเคยเนี่ยซาเคยกับเล่เคยซานบนเทือนจังเนี่ยซาพอดมเบียนในจังเต้กี่ก็เอารุ่นเนี่ยคางกันอาวุธนึงไอ้เธอกรอยไปรีบิงบ่ามาเลยครับบ่าคะแนนชนะแล้วบอลโบเนี่ยจะหาสำเนียงหรือไงจะหาสำเนียงนะเมียนหาเนี่ยบ่าหรือไงจะชนะเหมือนเต้นบอลโบบ่าหัดไอ้ยังเจตเห็นยังมันกรุบฉบับไปชี้จุนยังมันกรุบฉบับสัตว์มนุษย์มันกรุบฉบับอันตรายเชียดบ่ลูจ้าวิจัยเอาในลูทำไมเจริญโซเชียลจ้ะบ่าหายังเชียแต่เฮียนไม่จะยังแค่มันกรุบสัตว์ไปเชียบรอดจังยังเรียนแต่เฮียนยังสัตว์แต่เรียนฉบับเรียนตลอดตรำเตาหากไอ้มันกรุบฉบับบ่ไปเชียบรอดมันกรุบสัตว์ไปเชียบรอดตู้เต้าบ่าบางคนเมื่อเมียนกำลังผลิตบางคนนะไอโอนี่จะโอบ่ไปเชียบรอดเลยนะบ่าไอยังเรียนแต่เฮียนยังเรียนฉบับยังเรียนตำรอบตรำเตาแกอ้อยกรุบฉบับเสร็จมนุษย์ฉบับอันตรายเชียดบ่าฉบับไอเซ็งไอ้ยืงเมาโยกับเพลิงโยกับเรียมกับไฮขนมนึงยืงแต่เฮียนแต่ยังเมียนมาเรียนฉบับเสร็จมนุษย์เต้ประเทศเนี่ยเมียนมาเรียนฉบับเสร็จมนุษย์เต้ประเทศเนี่ยเมียนมาเรียนฉบับอันตรายเชียดเต้เมียนมาเรียนฉบับบางปีสกอลเต้ให้เชียบรอดกับกาเปียได้ทลีกอดบ่าให้ยืงเมาเพื่อนจังบ่ายืงแต่เฮียนยืงเสร็จเรียนฉบับตุ่มรอบตรำเตานะกระกรอมตรำเตาเมียนเมย์เมียนกายทำเถาให้ยืงเมากับเรียมกับไฮไปเชียบรอดจังเวียมีพบโลกกี่เมื่อตากรอบเมื่อไปจ้ะไอ้บองปอนไปเชียบรอดบ่เยอะคือกอดสงบสงัดนะบองปอนไปเชียบรอดขมายเยอะนะไปเชียบรอดขมายบ่เยอะบองปอนเคยยังกอดมีสภาพสงบสงัดให้ไทยธนูนะขมายเยอะคือมีแต่tạiจะรักสโลดโบดไทยธนูบ่าไทยธนู
bà mai dương cứ hàng xa tại một đòn nè ní con này có to su đồng bay cà pi đây chấm ca bao quát đây sài bao po quát đây phía sầm bay bao po quát bao sân cho áo lộc chơi tầm mau triền quát ở đây quát bán tập trung bắn hay bắn ní bắn đi bầm buồn tiết hay quát ở bàn Rossi ấy chân chân ta cật mấy tư bà mấy tự coi mấy bà tự coi bà số mong bốn dân để xa phiếp ngập ngặt ná dân mình con thôi rồi ha dân bà số mong bốn dân nè nè bà ok bà sẽ đạp tam mê bà bốn ná dân sẽ đạp tam mê dân chưa chạy lơ mê cài bảo dân bà bốn ná dân cứ chia bọt để bụi bông thay khô dân thử sẽ đạp mê dân bật dân mình chấp bạp bật dân group chấp bạp an trả chiết trầm trừ hay bồ rọt dân thay khô bồ rọt dân miền bụi miền bô miền mai miền trầm trừ bom ôn khơi nhau cứ bụi tiêu không ai dân cứ chụp bụi nè sang song cô vót bụi tầm miền là ray giật thô bụi tầm miền vót thô cứ sẽ đạp mai sẽ đạp mê sẽ đạp cài trầm trừ bom ôn khơi nhau nè bà tha bác quê ôn đi ai đọc nhom bà anh đi bom ôn chui xe bị ôn đi phong hay bom ôn khơi nhá trong ca lai ní phải chia bờ bao dương cứ đòi hàng xa mày một chương bà hai đòi clay thô bom phật cứ chia bờ dương sẽ đạp bà khăn đặc nom đạp mê đạp mê đạp cài chia pui pung nè để miền vấp thô miền là ray giật thô pui pung này miền là ray giật thô trầm trừ pui pung nè sang song cô vót pui pung để clay thô bà conแต่ cà pi đây thli hai nâng test sầm bay hay nâng chấm ca rồi bà phụ quạt tê bà hay mong tham này hay bom bồn bị liềm mong bàไอ้มานี่ยุบตะไห้บอมโอนมาเมาปรำหาสปปเลยที่ให้ส่งบ่าส่งบอมโอนเยอะเดี๋ยวซาสิบครับบอลนะปราเปียสมได้บอมโอนนะเยอะกว่าปราเปียสมได้ด่าหังซาบอมโอนโปเกมีนกับแซดเกจำทอดมันยังเคยนับเป็นแต่เคยเนี่ยซาบอมมีนยังนั่นเกดอกกับเนี่ยการกับเพลิงตัวกระไรบ่าจังบอมโอนยังให้ยังเคยเกมีนองการจัดตั้งมาเคยทำเท่านั้นทางเพื่อคีไทยนี่เกมีนเนี่ยเอาไปเอาควาเซตรมเตานะบอมโอนบ่าบอมโอนยังเคยเนี่ยเมียนเนี่ยเก็บไปเอาควาเซไอ้ตรมเตานะบอมโอนนะเป็นเมียนั่นเองเก็บการมาเมื่อเยอะไปไม่รอดมองใส่มองปล่อยมองแต่นี่คลาสนะจังหวะคลาสที่แบบนั้นบางมองไปเอาที่เคยทำไมก็รู้เรื่องจริงบ่าคือทำไมยังเป็นตัวเธอไอ้เต้บอมโอนบ่าไอ้ทำไมยังบอมโอนนะเกนี้ยังกีเป็นใจตราเกด่าดอกบังนั่นไงเกมีในท่าเกเจ้าทำไมยังถ่ายยังนั่นเนี่ยกบดมทมอเนี่ยปลาไอ้อำเภออังซาแต่เลยเกอันนี้ชีจุดตัวซาระบอกเกมวยบอมโอนเนื้อเป็นแต่เกปลาแค่เกปลาดมบองเกปลาไอ้นั่นเกมีนซาปอมีนบอกเกนั่นเกมาถอดสายท้าถ้าขมายยังเราเรื่องเกให้เกมาทอดนำไปปังห้างสำได้จะเลยอันประชิดนี่คือชีอมเปอร์แต่มวยคือมันกรุบสิทธิ์มันดูซอบ่าบองปอนยังเคยง่ายนะบ่าให้ปลาลูกยังเคยเจอแล้วบ่นะคนไปเอานะยังหังซาวนะยังได้หังซาวหนูบองปอนยังเคยหนูปลาลูกบองปอนเคยปลาลูกหนูบองปอนเคยไงนี่คือมีนใจตนามันหล่อมันเต้นบองปอนคือโยปลาลูกมาห้อยคือโยแคลดอยปลีตอนนี้แต่เห็นไหมเกี่ยประดับดอยอาวุธตอนนี้เราเป็นเนี่ยกระแสเคยเนี่ยกระแสให้จังเต้าเกี่ยก็เนี่ยการอาวุธนั่นแกเอาถอยกรอยไปบ้านนี้ปลาลูกของปอนนะมองทำไมในหายนะบองปอนนะได้ไปเชียร์บรัดขมายยืงกระปงไทยประรบเธอไปที่บอลชมบันให้บันตีนี้ไงนี่คือบันผมบวนเด็ดบันตีผมบวนหายบ่าบันตีผมบวนให้บองปอนเสียเยอะจนเนี่ยการประพฤติศาสนาบ่า
đã con mấy cùng vô thấy đã con ao vô mò mặt đông បាទហើយម៉ោងថ្មនេះហើយបងប្អូនឃើញហើយមិនដឹងតែគេរៀបចំឆាកល្ខោននេះទេប្រិមិត្តយើងបាទបងប្អូនឃើញម៉ោង6ល្ងាចហើយណាបងប្អូនណាហើយប្រជាជនអ្នកកាន់ពុទ្ធសាសនាយ៉ាងណាក៏ប្រទេសថៃហ្នឹងក៏អ្នកកាន់ពុទ្ធសាសនាហើយខ្មែរយើងក៏ជាអ្នកកាន់ពុទ្ធសាសនាហើយថ្ងៃនេះគឺជាបិណ្ឌទី9ទៀតហើយមកបុករកបងប្អូនស្រូតត្រង់ប្រជាជនរបស់យើងក៏ឲ្យធ្វើបន់ធ្វើទានចឹងបងប្អូនគិតមើលហើយបើថាប្រទេសកាន់សាសនាផ្សេងហ្នឹងកាន់សាសនាព្រះពុទ្ធដូចគ្នាហើយកាន់ជុំបិណ្ឌដូចគ្នាហើយចូលឆ្នាំដូចគ្នាហេតុអីក៏គ្មានគេហៅមេត្តាករុណាចំពោះមនុស្សយើងអញ្ចឹងឥឡូវវាថែមកម្លាំងវា2ឡាននាទីហើយឥឡូវថែមកម្លាំងមកទៀតបងប្អូនណាបាទនេះជាប្រជាបរតយើងបងប្អូនលឺសំឡេងយើងអត់មានបងប្អូនយើងស្ងាត់ជ្រាបតែម្ដងបាទបងប្អូនយើងស្ងាត់ជ្រាបតែម្ដងប្រិមិត្តណាគឺដោយអហិង្សាបងប្អូនឃើញទេប្រជាបរតយើងដោយអហិង្សាតែម្ដងបាទដោយអហិង្សាបងប្អូនណាប្រជាបរតយើងដោយអហិង្សាតែម្ដងហើយប្រជាបរតយើងសុំតែមកសុខសុំតែមករស់តែប៉ុណ្្នឹងទេបងប្អូនបាទសុំតែមកសុខហើយប្រទេសជាតិពិសេសប្រទេសថៃក៏កាន់ពុទ្ធសាសនាហើយប្រទេសយើងក៏កាន់ពុទ្ធសាសនាភូមិផងលបងជាមួយអត់ឲ្យគ្នាធ្វើបន់ធ្វើទានសម្រាប់បងប្អូននៅទីណាគឺនៅភូមិទីតាំងទីនេះគឺភូមិព្រៃច័ន្ទបាទគឺភូមិព្រៃច័ន្ទគឺឃុំអូបិជន់ដូចគ្នាបាទហើយយ៉ាងណាក៏យើងអ្នកកាន់ពុទ្ធសាសនាដូចគ្នាទុកឲ្យប្រជាពលរដ្ឋធ្វើបន់ធ្វើទានសន្សំកុសលអីចឹងទៅបាទបងប្អូនហើយម៉ោងថ្មនេះហើយបងប្អូនឃើញហើយមកនៅឈរបាទហើយបងប្អូនឃើញហើយមិញហ្នឹងដែលបងប្អូនឃើញហើយកម្លាំងរបស់គេហ្នឹងគឺមិញហ្នឹងឃើញតាហ៊ានគេមានកំភ្លើងយន្តនៅជួរមុខតែពេលឃើញអ្នកសារព័ត៌មានយើងមកច្រើនគេដកទៅក្រោយបាទហើយប្រជាជនយើងគឺប្រជាជនដែលថ្លៃធ្នូបងប្អូនឃើញហើយមិនមានឮសំឡេងហូរអីទេស្រែកអីទេគេស្ងាត់ស្ងៀមតែម្ដងបាទហើយរឿងអីបានត្រូវយកខែលបានត្រូវយកកម្លាំងប៉ូលីសហើយបានត្រូវយកដបងយកមកអីហើយបើយើងមកអ្នកឆ្លៀនពៀនគេសោះហ្នឹងមកឆ្លៀនពៀនមកយកដីយកធ្លីសោះហ្នឹងហើយប្រជាជនយើងប្រទេសយើងត្រូវការសុខសន្តិភាពប្រជាជនយើងគឺបាទហើយសួរថាខាងកងទ័ពថៃក៏អត់មានធ្វើបន់ធ្វើទានអីទេអីអត់មានជុំបិណ្ឌអីពួកអ្នកកាន់ពុទ្ធសាសនាដូចគ្នាតាប្រទេសភូមិផងលបងជាមួយអីក៏អត់នៅទុកឲ្យប្រជាពលរដ្ឋធ្វើបន់ធ្វើទាននេះសិនទៅបាទហើយម៉ោងថ្មនេះហើយគ្នានៅនេះតើបានបាយទឹកអីផងហើយយកខែលមកប្រក្រាបណាខែលសម្រាប់ទៅប្រក្រាបប្រជាជនអ្នកឯងនោះគឺនៅប្រទេសអ្នកឯងកំពុងតែមានការបាតកម្មតវ៉ានោះបាទយកខែលយកដំបងយកកំភ្លើងមកសម្លុតកំហែងប្រជាជនស្លុតត្រង់របស់កម្ពុជាយ៉ាងម៉េចដីកម្ពុជាមិននិយាយពីរឿងច្បាប់បាទដីស្រែកម្ពុជាប្រជាជននេះយកខែលយកដំបងយកអីហ្នឹងទៅប្រក្រាបប្រជាជនអ្នកឯងទៅធ្វើបាតកម្មនៅទីក្រុងបាងកកទៅបាទ4នៅនឹងកម្លាំងក្នុងនឹងហើយអង្គវាកម្លាំងបងប្អូនជួយ share ឲ្យអន្តរជាតិបានមើលផងបងប្អូនហើយសូប្រទេសអ្នកកាន់ពុទ្ធសាសនាដូចតែគ្នាបាទហើយខែភ្ជុំបិណ្ឌនេះអត់ឲ្យប្រជាជនទាំងសងខាងធ្វើបន់ធ្វើទានទេអីបាទប្រជាជនយើងគឺគោរពឋានៈដឹកនាំណាបាទប្រជាជនយើងគឺស្ដាប់រាជរដ្ឋាភិបាលស្ដាប់ម៉ែស្ដាប់ឪមានពូជមានបោមានអរិយធម៌មានវប្បធម៌ត្រឹមត្រូវបាទហើយមកនេះគឺមកដោយថ្លៃធ្នូបាទជាប្រវត្តិរបស់យើងនេះមកដោយថ្លៃធ្នូដោយសភាពរៀបសារអហិង្សាប្រជាជនយើងត្រូវការសន្តិភាពបាទសូមអស់លោកដែលយកមានដំបងខែលបាទ
mà lấy cái chôn mà cho chặt chúng ta ruộng luônไม่ต้องการไม่ได้คุณทำไมทำอะไรคุณจะพูดตลอดถอยคุณถอยผมถอยคุณได้ถอยเลยคุณถอยผมเห็นจริงๆก่อนดิอย่างนั้นครับba bị chia bờ bao nhiêu cứ lớn cái cây sông riêng lá lúa bàn cái đọt chanh bàn này khang dương thảo tê bà tộc hỏi thằng đặc no mê mê lục cho cha bà hay bom ôn khơi sạt tàu vót bà ti tăng trên nước cho bà sôm chấm điệp prap phòng này thà thật nực nông phum prey chắn khum ô bể chón sọc ô chớ khẹt bẩn ti miền tây bà hay bom ôn những thay thấu na bà còn ăn miếng khô còn chiêu ấy sắt chiêu tay mà đâu á mai dương cứ chỉ pui pung nè sang xong cô bọt chỉ pui pung miếng làไรthò chỉ pui pung miếng vấp thò thay thấu bà chỉ pui pung hăng xà hay bị xét cứ mai dương sào lanh xong thì tiếp na nam môi đầu ní bần ngày ní cứ chỉ bần thì bằng buồn phòng khai son mon đầu hẹn ai ban chỉ ở lô bốc tô mình nên bốc rốc chỉ chôn theo mình nói thơ bốn thơ tiên nông niệmประเทศ lô chỉ căn một Phậtศาสนาđi kia ba hẹn ai một ôn mơ cho số mọi bị phúc lô người ta chui mơ số mọi bị phúc lô người ta chui mơ một ôn á số mọi này xa phố là miền chiết đồng an trả chiết vì xe bom ôn không ai dương luôn là sao là Americ nơi Parang nơi Canada nơi Australia người ta chui xe chạy đầm lê đầm bay ở an trả chiết giờ bàn mơ hãy đặt tờ bong xử đặt khe đặt tờ bong đặt cái phơi máu bạc crab ấy mà trôi vô đây Campuchia hái liên tiên Campuchia hái hay mà bạc crab Campuchia tiệt với hai bên đôi chị ảnh cho thì thô sẽ mẹ bô Campuchia đấy ba với ai cho thì thô hay bị chơi chôn này cái phong thua cá bát cam nơi nơi bằng cỏ nơi này vô khe vô tờ bong tờ bát cam bị chơi chôn này đó ba bà tinនេះមានសុភាពស្ងប់ស្ងាត់តែម្ដងប្រិមិត្តបងប្អូនប្រជាពលរដ្ឋបាទបងប្អូនប្រជាពលរដ្ឋរបស់យើងគឺគាត់ថ្លៃថ្នូរណាបងប្អូនហើយបងប្អូនឃើញហើយបងប្អូនឃើញហើយគឺស្ងាត់ជ្រាបតែម្ដងឥឡូវកំពុងមានការចរចាហ្នឹងបងប្អូនហើយគេសុំដាក់បលាលុះបាទហើយបងប្អូនឃើញហើយកុំមកខ្ញុំចេះថាណាប្រជាពលរដ្ឋយើងថ្លៃថ្នូរណាបងប្អូនប្រជាពលរដ្ឋសពថ្លៃថ្នូរសភាពរៀបសារនេះបានសំជាពូជពុកអ្នកសាងសង់អង្គរវត្តពូជពុកអ្នកដែលមានអរិយធម៌មានវប្បធម៌ត្រឹមត្រូវបងប្អូនឃើញណាជាពលរដ្ឋយើងគេមកយកដេកធ្លីប៉ុណ្ណឹងហើយណានៅតែអហិង្សាគាត់មកមើលណាដាក់ឡារូទីtham lại phạtបាទហើយមិនអនុញ្ញាតឲ្យដាក់បារាលុះបន្ថែមទៀតទេពិសេសគឺខាងគេបានមកពិនិត្យអស់តើហើយយើងនៅតែអត់គោរពចឹងហើយទីនេះបងប្អូនខ្មែរយើងអត់មានដបងអត់សំទោសអត់មានស្រែកលោឡាអីទេណាអត់មានស្ងាត់ស្ងៀមតែបំផុតសុំអីទៅអីក៏អត់មានដែរបាទបងប្អូនឃើញស្ងាត់ស្ងៀមតែម្ដងឥឡូវយើងឃើញអន្តរជាតិក៏និយាយមកដល់ដែរអ្នកសារព័ត៌មានជាតិអន្តរជាតិក៏និយាយមកដល់ដែរឥឡូវបងប្អូនឃើញហើយអ្នកបាទអ្នកសារព័ត៌មានអន្តរជាតិក៏អញ្ជើញមកដល់ដែរឥឡូវបាទនេះអ្នកសារព័ត៌មានអន្តរជាតិគឺអញ្ជើញមកដល់តែម្ដងបាទឥឡូវនេះអ្នកសារព័ត៌មានអន្តរជាតិក៏ចុះមកដល់ដែរតែម្ដងបាទអ្នកសារព័ត៌មានរបស់អន្តរជាតិក៏លងជើញចុះមកផ្ទាល់ដែរបងប្អូនឃើញទេបាទគាត់ចូលមកតិចបាទនេះអ្នកសារព័ត៌មានគាត់ចុះមកផ្ទាល់ហ្មងគាត់ដេកចាំយកព័ត៌មានមកអ្នកសារព័ត៌មានអន្តរជាតិ
bà lời khơi xa bom miền an tại chết khơi đọ thòi à bà khơi xa bom miền an tại chết trôi máu đi đọ thòi mấy những khơi đã gặp phơi màu hay khơi xa bình thường đó mấy những cái rồi thể hiện này mình gặp phơi nó rồi tụt rồiแล้วอันตรายชีวิตก่อนนึกเข้าไปนั่งได้แบบไปพบโลกคือหนังเคยไงบ่าคือไปชี้จนการไปชี้คือชี้ไปชี้จนแต่เมียนแต่จะรักสโลดโบทไลทโนชี้ไปชี้จนแต่สมองตรองพอที่องค์ตึงกราดพอก็พอlà tiếp tục ăn tại chưa còn máu không còn máu không hỏi thêm còn máu sống đã liệt on còn bót ê sạt đâu thế bong bong cho sạt tội còn cho cha này mà đã cầm răng ok để nó giảm đây này nhân nó xin lên này mấy cái cọc đặt lên đi bảo anh chạm sao bây giờ muốn thêm mấy cái bò đặt phải chạm luôn các bò thò phải không nhưng thường phải cũng đi cái bò gì cũng tâm như thế là con tộc cầm đầu đứng con tộc trăm bao hai nè đấy thế là đáng được lớn đây kia đây rồi cái này tùng núi là tùngนี้tùng lên nhỉ tôi nhỉ tùng khơi nhỉ đây bên đây tùng núi rồiไม่ได้เอาตรงนั้นละไม่ได้เอาตรงนั้นนะครับเอาตรงนี้ตัดเลยนี่แต่เชียงรายเห็นไว้แต่บางทีจับตัวจับปลาเนี่ยยากตัดเยอะเลยลากไปนั่งเยอะเลยยังไงนี่คุยกับท่านแล้วนี่คือcáiส้มเมียนเนี่ยมันไม่สมัยสมัยมันเนี่ยมาใจใหญ่ขึ้นมาให้แกทายcáiส้มด่าลีในมุกนี่มุกเชิงcáiนั่นบ่าให้ปลายนี่บางคนจะร้อนปลายบักไม้เยอะนะบางคนจีปลายบักไม้เยอะที่เอาปลายปูเลยกันก็ตามเทียบตามต้นเรื่องของเรากันลูกของเราเธอไม่ก็ต้องดักลิ้นนี่หรอเอาโปรไหมดักโปรไหมแล้วเจ๊ยังไงก็ตรงนี้แหละอะไรดักโปรไหมดักมาเนี่ยดักปุกยมเรือแล้วตกอ้อยไปชี้จนเธอบนเธอเตียนมาเตอการบันปุกยมเรือดักมาเนี่ยอะไรดักไม่ได้ตรงนี้เอาแค่ตรงอะไรดักในจังกันเลยอะไรดักอ้นไปชี้จนอะไรเธอบนเธอเตียนให้อ้นการบันอันส่วนดักยมเรือดักบองยมเรืออะไรบองจังส่วนเจ๊หลวงพ่ออ้นได้ไปชี้จนอะไรการบันเอาแต่ละแค่บนแค่เตียนเนี่ยmà đôiจากเนี่ยบ้องมันแต่เรายังตกอ้อยจะหนาเลยลงดอกสไลด์เตอร์ได้เตียนดักปุกยมเรือดักปุกยมเรือให้แล้วบอกไปชี้จนยังเธอบนสองข้างกันแบบพุทธศาสนาเนี่ยการบรรพบุญโดยเคลียร์ว่าแล้วยังเจ้าเต้ายังเอาต้องไปถนัดนักนอมลงดักสไลด์เตอร์ปุกยมเรือบองแต่เห็นพอปุกยมปานเลยปุกยมชี้จนยมเรือยมสู้เหมือนกันท่านเนี่ยการแบบพุทธศาสนาโดยเคลียร์การบรรโดยเคลียร์บองตอนนี้ยังการบรรโดยเคลียร์ยังต้องไปถนัดนักนอมลงดักสไลด์เตอร์ดักบ้านเลยยังทำไมใช่ปะแค่ทุกคนรับทางบ้านแต่เฮียนวัดเธอการด้วยคนเอาไปดักเลย
ជាជនខ្ញុំដាក់បានទេដាក់បងជាជនខ្ញុំរើយដាក់បានដាក់រើតិចណាចកានេះចកាខ្មែរវិញយើងមកដាក់ភាសាមកយកភាសាទៀតដាក់នេះខ្មែរយើងខាងនោះខ្មែរនេះដីខ្មែរយើងខាងនោះក៏ខ្មែរយើងទេដែរតើខាងនោះក៏ដីខ្មែរយើងដែរខ្មែរយើងស្មានអានាងប៉ុណ្ណឹងទុកជួបហ៎ស្មានអានាងប៉ុណ្ណឹងខ្មែរវាយក6ខ្នងអូនអាឡែង6ខ្នងនៅខាងមុខនោះក៏ដីខ្មែរយើងដែរវាយករបស់យើងដែរអូនេះអូយើងណាមិនអូព្រំដែនណាប្រាប់ធ្វើចកាណាប្រាប់បរទេសផង to do the agriculture it's not the border ហើយយើងចូលព្រៃនោះព្រៃមុខអាកន្លែងចាស់នោះព្រៃប៉ុន្តែវាយកដីយើងហើយវាមកយកខាងទៀត from here 100 meters ទៅបានជា300ម៉ែត្រទៅ from here to every other side around 300 meters of Cambodia to ហើយវាបើហើណាវាក៏ឃ្លឿនណាវាហ៊ានចូលទៀតthey can be a អានេះច្បាប់អន្តរជាតិព្រំដែនតទៅថ្នាក់ជាតិបានគេដោះស្រាយនេះយើងមកគឺថ្ងៃយូរហើយเราก็มาลื้อทำไมអានោះពីនេះអត់មានអានោះพี่มาลื้อทำไมអាចារ្យនោះមកយើងទៅដាក់พี่พากันมาลื้อทำไมអានោះមកយើងទៅដាក់แล้วพากันมาลื้อអានោះមកយើងទៅដាក់គេមកบอกผมអានោះមកយើងទៅដាក់បាត់គេរើអានោះមកយើងទៅដាក់បាត់គេរើเอาความจริงมาพูดกันได้เอาความจริงมาพูดกันអានោះមកយើងទៅដាក់ทำไมអានោះមកយើងទៅដាក់អានោះមកយើងទៅដាក់អានោះមកយើងទៅដាក់បាត់គេរើបាទនោះចាស់នោះទេបាទនោះចាស់នោះទៅណាទេអានេះមកយើងទៅដាក់ថ្ងៃម៉េចបាត់រើហើយមកមានអាវុធដែរ come here according to him they have just when people come they took the people who have done ហ្នឹងហើយខ្ញុំចេញពីកន្លែងយើងទៅ300ម៉ែត្រទៀតចេញពីយើងទៅ300ម៉ែត្រទៀតដីយើងនោះនៅត្រឹមចកានោះចេញពីនោះទៅ300ម៉ែត្រទៀតមិនវាចេះចូលតែនេះវាมีอยู่แล้วพี่อยู่ตรงนี้พี่ก็รู้ไหมพี่ไม่พูดand because they are standing just the Cambodian form but they come here again នេះដាក់ថ្ងៃមិញទេនេះដាក់ថ្ងៃមិញទេចូលដល់ក្នុងនេះទៀតដាក់ថ្ងៃមិញទេដាក់ថ្ងៃមិញទេ our people they are trying to put in វាអត់គោរពច្បាប់អន្តរជាតិ this afternoon that they trying to demand the ច្បាប់អន្តរជាតិធ្វើស្អីក៏ដល់ថ្នាក់ជាតិបានជាតិឬក៏អន្តរជាតិបានគេបានគឺអីបាននេះវាមិនអីតាមដល់ណាបាទអរគុណណាបងប្អូនឥឡូវសូមបងប្អូនមេត្តាមកមើលនេះមកមើលប្រជាប្រដ្ឋរបស់យើងបងប្អូនណាគឺប្រជាប្រដ្ឋនេះក៏ប្រជាប្រដ្ឋសូមបងប្អូនយើងរក្សាអហិង្សាបងប្អូនណាសូមឲ្យបងប្អូនយើងរក្សាអហិង្សាបងប្អូនណាបាទសូមបងប្អូនយើងមេត្តារក្សាអហិង្សាបងប្អូនបានទេសូមបងប្អូនយើងរក្សាអហិង្សាណាបងប្អូនណាបាទហ្នឹងហើយដីវាតែដីខ្ញុំគេខ្ញុំហ្នឹងហើយមកវាក៏មកតាមជួបវាហើយមើលតំណាំខ្ញុំក្រូចខ្ញុំផ្លែឡើងមកប្រាក់ប្រព្រឹកហើយដីវាអីហ្នឹងហ៎ដីខ្ញុំផ្ទះខ្ញុំក្បាល60ដល់250វាមកថាដីវាខ្ញុំវាក្តៅពេកចេះវាហួសចិត្តណាវាឈឺចាប់ណាចឹងបងអូនស្រីនៅខាងក្នុងណាដីខ្ញុំនេះដីបាទតែផ្ទះខ្ញុំវាពាត់បន្លាលុះហើយបាទបងអូនស្រីឈ្មោះអីដែរបងខ្ញុំហុលម៉ាលីបាទខ្ញុំនៅតាំងពីកូនខ្ញុំនៅទូឥឡូវខ្ញុំចៅ4ហើយបាទអញគិតមើលហើយដីវាឯណាហ្នឹងហ៎យកផ្ទះឲ្យមកយកចកាទៀតយកផ្ទះខ្ញុំឲ្យមកចង់យកចកាខ្ញុំទៀតវាចង់ដាក់បន្លាលួសខ្ញុំសាចេញអស់ហើយប្រជាពលរដ្ឋសាចេញអស់ហើយពួកអស់នេះវាសាហាវណាស់ពួកអើយសូមឲ្យខាងអន្តរជាតិខាងថ្នាក់លើជួយមើលផងឲ្យដឹងថាតាណាដីវាតាណាដីខ្ញុំនេះគឺជាដីខ្ញុំពិតប្រាកដអូនស្រីមានអីទៅនិយាយទៅកាន់អន្តរជាតិចាខ្ញុំសូមគោរពដល់អន្តរជាតិទាំងអស់ទាំងថ្នាក់លើថ្នាក់តូចថ្នាក់ធំអីជួយឲ្យខ្ញុំបានដីបានផ្ទះខ្ញុំនៅវិញមកឲ្យពួកខាងថៃនឹងដោះបន្លាលួសចេញអស់ឲ្យខ្ញុំបាននៅដីនៅផ្ទះខ្ញុំវិញព្រោះខ្ញុំគ្មានផ្ទះគ្មានដីនៅទេខ្ញុំសុំតែប៉ុណ្្នឹងឯងខ្ញុំអត់សុំអីច្រើនទេព្រោះថ្ងៃខ្ញុំនៅក្រំតង់ខ្ញុំពិបាកណាស់ហើយពីថ្ងៃមិញវារត់ចាប់ប្តីខ្ញុំទៀត
វាមិនដាក់ប្លាលួសហ្នឹង ហើយមិនមកហើយមកប្រហែលនេះបងស្រី ខ្ញុំវាអត់ចាំដែរនេះម៉ោង2ជាងម៉ោង3អីហ្នឹងឯង có lời vì mà riêng mong tin sợ mà phải buồn ម៉ោង2 24ហ្នឹងហើយប្តីខ្ញុំមករត់មកមុនពីអ្នកកូនក៏មកកូនខ្ញុំរត់មកតាន់វាចាប់ប្តីខ្ញុំបាត់ហើយ បាទ ពួកអស់នេះសាហាវណាវាមានកំភ្លើងទៀតតែយើងថតអត់តាន់របស់វា មិញក៏មានកំភ្លើងនេះពេលដែលខ្ញុំចុះមកពេលដែលឃើញនៅកសែតជាតិនិងអន្តរជាតិមកដល់គឺវាដកកំភ្លើង វា ដក ឃើញវារួមជុងប្តីខ្ញុំដល់ពេលឃើញកូនខ្ញុំរត់មកថតវារត់គេចចេញវិញវារួចចាប់ប្តីខ្ញុំពីថ្ងៃមិញម៉ោង2ជាងហ្នឹងប្តីខ្ញុំរត់មកហ្នឹង បាទអរគុណប្រិមិត្តជាទីមេត្រីដែលសារខ្ញុំនៅនេះខ្ញុំរងចាំនៅពេលដែលវាប្រើប្រាស់អំពើហិង្សាមកលើប្រជាពលរដ្ឋរបស់យើងគឺខ្ញុំនឹងព្យាយាមថត ប្តីខ្ញុំហ្នឹងវារួចចាប់ថ្ងៃមិញវារត់ជុងភ្លើង បាទមកតិចៗបាទហើយមកច្រឡំនេះបាទមកបងសុំបងសុំរៀបរាប់តិចបងឈ្មោះអីបងនិយាយតិចណាកុំនិយាយលឺពេកបងឈ្មោះអីទៀត បាទខ្ញុំធំជំនាញ បាទ ហើយថ្ងៃមិញហ្នឹងខ្ញុំដើរចិត្តតែរបៀងវិញយើងខាងក្រោយទៅដល់មកហើយឃើញជាការពីយើងម្នាក់គាត់ឃើញវាធ្វើកម្មភាពនៅក្រោយដល់ឃើញធ្វើកម្មភាពនៅក្រោយគាត់ដើរមកអើតវាចង្អុលមុខទៅជាការពីយើងក៏ម្នាក់ឯងគាត់ខ្លាចថយទៅក្រោយចៃដន្យអីជួបខ្ញុំដើរមកថាយើងទៅមើលច្បាស់ទៅតែធ្វើអីចង្អុលទៅយើងថយយើងខ្លាចវាធ្វើអីខ្ញុំក៏ដើរមកខ្ញុំមួយជាការពីពីរកងកម្លាំងយើងដល់មានអាវុធ2នាក់មកជាមួយក្រោយមកមាន3នាក់មកជាមួយដល់ពេលមកនឹងទៅក៏ខ្ញុំមើលទៅឃើញវារាយកម្លាំងឡើងស្នែងទៅ3ដែរយើង បាទ ខ្ញុំក៏ដឹកឃើញថាជាអានេះវាផែនការមិនវាខ្ញុំក៏មកមើលមកឃើញវានៅទៅនេះចឹងក៏ខ្ញុំដកទៅវិញមកឃើញខ្ញុំពីអ្នកកូនរត់មកផ្ទះនេះវាដកទៅវិញ បាទ វាដកថយតាមនេះខ្ញុំក៏បកទៅកន្លែងចាស់វិញបកកន្លែងចាស់វិញក៏ដើរពាក់កណ្ដាលយូរខាងនេះដើរពាក់កណ្ដាលខាងខ្ញុំនឹកឃើញថាយើងប្រជាពលរដ្ឋយើងបើសិនជាយើងកាន់ដំបងមកថាយើងមានការប៉ុនប៉ងគេអញ្ចឹងណា បាទ ខ្ញុំក៏ដើរដៃទេមកខ្ញុំដើរមកដល់ទៅនេះពាក់កណ្ដាលស្រាខ្ញុំនេះវាដល់ទៅនេះវាពួយខ្ញុំមកដល់ថ្ងៃkia 20ម៉ែត្រគឺថាមឹងមកថាម៉េចវានិយាយថាឯងបដ ខ្ញុំថាខ្ញុំក៏និយាយភាសាល្អថាខ្ញុំមកមើលតើអ្នកឯងរាយកន្លែងណាបើអ្នកឯងរាយនេះរាយចោះតែអ្នកឯងរាយនេះខ្ញុំអត់ព្រមទេ នេះជាដីចំការបងដែរ បាទដីខ្ញុំទាំងអស់ ដីកំពុងឈរនេះដីបង បាទដីរបស់ខ្ញុំទាំងអស់មកបដ ដីខ្ញុំទាំងអស់ ពីអ្នកប្តីប្រពន្ធនេះបាទខាត់នេះបាទអញ្ចឹងមានថាដីឈរទីតាំងនៅកន្លែងនេះតែគេមករងពាត់នោះគឺដីបងស្រីឈ្មោះអីមិញ ខ្ញុំហុលមលី ហុលមលីជាដីរបស់បងអូនទីនេះបងហើយនេះជាស្វាមី ចា បាទសូមរៀបរាប់បន្តទៀត ដល់ពេលគាត់ថាឯងគាត់ថាអញអញ្ចឹងទៅខ្ញុំក៏និយាយល្អទៀតខ្ញុំថាអើយអ្នកឯងខ្ញុំក៏ថយនឹកឃើញថាយើងអត់ចង់ប្រឈមមួយគេទេខ្ញុំក៏ដើរថយទៅគេថាឯងថយហើយគេថាដែនដីខំគូខ្ញុំវាថាដែនដីរបស់វាខ្ញុំក៏ដើរវាឲ្យខ្ញុំថយខ្ញុំក៏ថយខ្ញុំដើរទៅខ្ញុំដើរតាមបដាទៅ បាទសូមជើញ បាទខ្ញុំដើរទៅស្រាប់តែខ្ញុំក៏និយាយខ្ញុំថាអ្នកឯងថាដីអ្នកឯងតើគណៈកម្មការព្រំដែននៅសងខាងបានវាស់វែងហើយនៅបានអ្នកឯងថាដីរបស់អ្នកឯងស្រាប់តែប៉ារ៉ានៅកន្លែងដើមភ្នំវាចាប់ចឹងអាមួយអាវក្រហមនៅទៅនេះវារឹបខ្ញុំរឹបតាមខ្ញុំទៅអាវគៀវរត់វាផ្លោះប្លាលួសរត់ទៅស្ទាក់ខ្ញុំខ្ញុំក៏ដើរធម្មតាខ្ញុំនឹកឃើញថាប្រមាថតិចចុះថាវាមានតូចជាងខ្ញុំទេអាវខៀវនេះខ្ញុំអត់ថាទេខ្ញុំក៏ដើរធម្មតាតែអាវខំរត់ទៅរឹបធ្វើម៉េចឲ្យវាទៅជួបប្រសពនៅកន្លែងមួយវានឹងសហការនេះចាប់ខ្ញុំអញ្ចឹងខ្ញុំក៏ដើរធម្មតាដល់ពេលជិតដល់ពេលប្រសពខ្ញុំក៏ស្រែកហៅខាងកងកម្លាំងយើងថាមកជួយខ្ញុំស្រែក2ដងអត់មានណាមកដល់ក្រោយមកវាគៀកមែនតើមួយខ្ញុំវាហូតភ្លើងផ្លេចជងខ្ញុំក្រៅជងខ្ញុំទៅចុះអានេះប្រើភ្លើងពេលដែលប្រើភ្លើងបានខ្ញុំទឹកភ្លេចចុះអានេះប្រើភ្លើងខ្ញុំក៏ដើរចូលវាថយខ្ញុំក៏ស្រែកទៅកូនខ្ញុំរត់មកជួយដល់ឃើញកូនខ្ញុំរត់មកជួយទេបានវាថយខ្ញុំម្នាក់ឯងកូនអាយុប្រហែលប៉ុន្មានឆ្នាំ ខ្ញុំ20ជាង 20ក្រាស់ 26 បាទ 7ហើយ បាទអរគុណអញ្ចឹងមានន័យថាដីដែលប្រជាពលរដ្ឋនៅទីនេះដែលថៃពាត់
เขาปตการจองบ้านปวดอะไรแล้วนี่นั่นคือได้บ่ปีนับได้ปนเต็มดอกมองเพราะช่วยเด้อ thông cầm liền ทงกำเลียงไอ้นี่ปนให้ได้ทีนี้พายจะมาจำกาพายประมาณไหน đây ní ba ha và đôi rồi ha đây tiếc ba khóc và đôi rồi บ่า cái vô tao hay tên nào anh đi việc con ăn quạt ngày mấy tay nhầm rơi cho nhá này บ่าเอาคนไปมัจจิเมตรัยนี่คือเจียกิจสัมเพียทำไมกระดาวบองเปล่าได้เชี่ยมาจ้าได้จำกามันดังพระองค์ไฟได้เชี่ยมาจ้าได้จำกาต่อแต่มาดองได้ยังเชื่อเพื่อกิจสัมเพีย SBT เชื่อเธอกิจสัมเพียจังสองแต่มาดองส้มจำเรียบพระพรในท่าได้นี่ได้โยเทียไทยบอกส้มปวดมาแทมดับลาลูกมาแทมทีนี้ตั้งปีหรือซีเมาปีเราดอนเมาทมานี่คือจะได้เราบอกกอดการมาสตอแต่มาดองบ่าจังบ้องเมียในสมนงโปเตอร์พิวจิตในคอนตราจิตเตอร์เนซาโปเมียนจิตในคอนตราจิตบ้องพระอุ่นจะขนมนังกราวไปเตะ nôm po sang thì đi thay cái đó nhưng mà sao sang đi thay cơm ôi cổ rục và cổ rục nó cái nạ cam cá vọt về trong đài bờ sân vừa vọt tới khơi tại đây nên chỉ đây bọt thay vừa chọc vừa mọt thay tại xôm ao đập cái nạ cam cá trong đài vọt về trong đài và vọt từ nơi tầng này nơi tầng nụ và chia vừa rồi cam chia ọt nguyên to và tì tại bên đi này vô con cầm lang vô mò phơi cha từ mà một pon tức đây Campuchia trongนี้เอง บ่าได้บองมาจ้างกาบองถ้วยจำกาประมาณจะรอบชนะมาหอยต่อโกนต่อเจ้าหอย tăng thì con của cô này là chào cô bên này của anh cần chào lưng trong cần lo tiệc rồi ประวัติตั้งปีดาวมันได้เป็นปัญหาการเราดิ miền Tây Hà มีรอยเจ้าที่ไร chào nhâm lưng trong cần lo hết บ่าวคนปริมาจิติเมตรัยนี่คือจะบองสไลได้เชื่อปนไทยได้เชื่อมาจากได้สวามีได้เชื่อมาจากได้บ้านรีบรอบบ่าเตียงตักพเนจเตียงอุลามกอให้ได้สมเพียบเรียบสาติดบองปนนะบ่าเรายังเคยท่าบองปนยังคือท่านตีนี้เรียโยเทียไทยมันตอนมาดอกเจนหน่อลายเตบองปนนะให้เตรียมตีดำใบเถื่อกาสมรีปลาลูกไทยมองทมานี่คือมองผมมวยหรือเงี้ยให้ทมาเนี่ยบ่าเอาเปรียประเทศเซียมเอาประเทศโลกก็จีเนี่ยกันพระพุทธศาสนาหรือไอประเทศกัมพูชีก็จีเนี่ยกันพระพุทธศาสนาอย่างนาก็ยังอาโซปุรสยังแค่บนสันรัดเดอบันที่แบบบุญหายเหตุไอก็โลกมันกรุบฉบับสิทธิมนุษย์ฉบับอันตรจิตโยอาวุธมาไปจงปุรสสมัญโจรมกยกได้ไปจีปรดหายยกอาวุธมาจงไปจีปรดเตียหะใบลงมันพอดพิบอายุติทอสมัยไปจีจนกัมพูชีบ่าให้ใครบนใครจุ่มมันยังชาวบ้านสู้ท่าไปจีจุดท่านประเทศไหนการพุทธศาสนากันโดยคนนี้ให้เธอบนได้ก็ถ้าเธอบนโดยคนนี้บนบุญโดยคนนี้ปัญตาให้ได้ก็มันตกเอาไปจีจนลูกเธอบนเธอเตียนใครซอนมอนเราบองปนเคยให้ทำอะไรให้มันตอนเติร์เตี้ยบองปนนะป่ะบองนะป่ะบองไพ่มานะก่อนเจอมาดอลได้บองปนนะโลก่อนเจอมาดอลได้ป่ะเมามุนขยมเตี้ยเนาะประจำการสงัดมันจะบองไพ่มานะบองเคยรำตัวยังไม่ใช่ตอนกันทีนี้สบายชัดเก่งนะยืนป่ะบองจนยืนเมียนสมาร์ดได้คลาฮันป่ะป่ะโอ้นะที่ตัดได้อัดคลาดป่ะป่ะไอ้เคยบองไพ่มานะเมายุ่ยกดเมาเละมันต่อหรอกแต่ประตูกดเละเราที่นี่ก็มันต่อหรอกบางมุกบางบองพลดังท่าลูกไพ่มานะคือกดโจมาตอลไปคลากดทอนจีสลักเลยบ่าให้นี่เชียมดตนะเพียบไว้ได้สำหรับเนี่ยซาโปมีเชียยืดได้ลูกเละบ้องได้ลูกไพ่มานะก็เละบ้องกำลังกายกำลังจัดพิเศษคือเป็นนี่คือขมายยังรูปนี่แต่มวยสมใบขยมจีเนี่ยซาโปมีก็กดโหนได้ก็กับเกาตลอดเจ้าแต่ก็ให้เธอมายืงรูมขึ้นเอฟไซด์ช่วยไปเตะยังช่วยจนจิตเราบอกยังนำไปเอาไปพบโลกปันดังให้ออกก้นเหมือนเต้นบองไพ่มานะเรามาออกก้นมองบ่าให้บ่าให้บองไพ่มานะเยอะกว่าโหโดยตึกบ่าโหโดยตึกบางคนให้เปริโซบางคนไม่ตายช่วยพนักกำลังจัดไอ้ลูกไพ่มานะแต่มองปีริตนี้พนมปิ้งมันแม่นจะเรื่องมวยทอมนาเลยบางคนขยมในปรุงในเราหุ่นในปฏิเป็นใจไปสวยเลยแต่โลกบันทีบำบุญให้เอาตอนมาจูนกรมกรุษาตัวบนตัวเตียนเนี่ยดังมันดังสมัยตากรมเมตกาปราสมได้อาสรวยตกมองไปนะเอาคนมองบ่าเอาคน
bà họ con prey mật thì mình tray bà bong bóng khơi nhá lục hay mà bà về là còn mau bọc cọp luôn làm bớt đó mau bà số mong bốn control lục hay mà nè môi phong mong bốn á sẽ cứ chụp hay rồi bao lục hay mà nè và hay lục hay mà nè cho mới xong người ta chui comment lên tật chặt vào lục hay mà nè bong thong cho môi phong cho mau bị phun pin bệnh như lục tật chân nơi chỉ môi bị chia bớt bà dân thôi đi bà bố đó bà bố na dân sạp mai âu dân bà bố na bà bố từ chưa chết lưỡi ra tha về bà là bà dân bà bố na bà dân sạp mai âu dân có khát khom đỏ sài na bà lục ở bà đẹp bàn phun tê cùng tha lục khơi chân lục nơi nghiêm mình tê tiền vì sẽ thằng nào đặc nom cùng pu rồi bà dân bà vì sẽ cứ sầm đại để cho bà thằng nào đặc nom rồi bà dân sầm đại mà hai thập đây lục cùng tha lục bà lục kết cú này bà lục khát khom đỏ sài na bà bộ này bà anhยืนอัดหมดกรุ๊ป bà บัฟอันรักเกียรติยืนอัดมาทางซ้ายเลย bà lục hay mà nè miền này tích mà bà xông chơi lục hay mà nè ở bưởi bò rọt bao nhiêu mới khơi chết sấy nha bà khơi nha không là khơi chết sấy mà không có máy đó quạt đây dương mai dương vô bà sao thế này còn cầm lang chua một dương tiền con to tiền là to ba đó còn đối chia mà chia chốn cứ group gì này bà bắt bên chia group ở nhà thô cứ mình phương cam thiệp tiền lai ná lại tôi đừng sắp đi bà bên đây thay nhiên còn một tuần phun 30 mặt ngày mình những cái đạn và lá luôn máu cứ dương và chia chôn dương cứ sọc nia rồi tranh được bà nói đạn thì hè lấy những chia dương tiếp tay dương và chia chôn dương rìa rang con dương và ly rung tay dương cứ nơi thô cà phê nên nằm răng mồm bà tí ní dương khơi ra phải chia bò rọt dương nè nhà thô group bắt phải chia thằng đặc no mà lo mình tên bà tặng đang phải chia bò rọt dương bà đập bà nè cái set on tại chiết ấy bà bong tao bong bà này bà bong bồn khơi nha bà giúp mày tao bà đây bà này bong bồn khơi nha nè sa por miền on tại chiết nó còn đâu nông này international lawyer bà nè sa por miền on tại chiết có lông chơi mau đây bà bà nè sa por miền on tại chiết bà nè sa por miền có chơi vô por miền này môi sam sập bay nè ti đi qua tại đó nhưng tôi than đâu trái chán đâu miên có tình miên tiêm bà nè sa on tại bà nè sa por miền on tại chiết còn chơi mà đâu đây xem showที่นี่ยังไม่เคยทำซาโปรเมียนออนตราเมียนก็เมียนbà ở con trai ของได้ป่ะก็เมียนเลยบองสร้างเรื่องก็เราที่ได้ bà họ con prey mặt dương cái tim mày tray chia sẻ phong bom bồn dương này xaแต่nơi tin đi riêng ngắt đi riêng đi về phơiที่บางคนนั่นlà ngất bà nó là ngất hay dương xô nát đào bị chia chôn dương mình tên bà nát đào bom bồn dương mình tên bà show nó tin đi chơiบ้างเป็นนี่ bà mưa bom bồn dươngคือถ้าก็โชว์มอบนเคยไงสมบองโพนยืนกลมปลาอำเภอหังซาบองโพนนะบ่าบองโพนเคยเนี่ยสมตักจัดนี่กอดเมาตั้งปีกาเดียบองโพนนะบ่าไม่ได้โอนใส่
nhôm mến bà ban tôi tiền bài nữa nhôm nơi nhưng mà dương đây nhôm trong tôi hành tre việc hot này vì mà làm này xuyên phiên đây nhôm nè nhôm hot thì nhôm nơi cặp cái đây nhôm đại bà dạ con thực chất dù bị chôn dù bên đây chứ dạ con xuống hot nhôm nơi trên đây nhôm nhưng mà ở vì mà xuyên phiên man mỏng bà cô ăn nó nhưng cho vì món vì mừng hai ngày bị cắt ấy vì bật thật tập bộ mà đây ai bộ nhung bạn đây cô này mà dùng vì bật vì cái vì phò sồn là ngơ nhung là nhung bà xôm chơi lại chuồn bà nơi pe lên nơi lại thế bà con nè số bom ônยังช่วยใจเลยวิดีโอนี่พ่อบอมônนะsố bom ônช่วยใจเลยวิดีโอนี่พ่อบอมônนะคือเกมมันพวกข้างเพียรที่ข้างโยเทียไทยเอาตอนบ้านเตาเต้บอมônนะเอาตอนบ้านเตาเต้บอมônโยเทียไทยเอาตอนบ้านเตาเต้ตำรวจกับปลีกันเอาหนังได้บอมônนะมาเอาตอนเตาเต้บอมônนะsố bom ônช่วยใจเลยวิดีโอนี่พ่อบอมônนะsố bom ônช่วยใจเลยวิดีโอนี่พ่อคือเหมือนตอนเตาเต้บอมônนะสมอย่างเรียบปราถาตอนเตาเต้บอมônนะคือเนี่ยเกย์ไปให้เชียโจ5 สำเนาเชียงบอลเชียงมาร้อยจองปีร้อยเชียงเอาเชียงมาร้อยบอลเป็นตะเจ7 ปีร้อยเนี่ยมาบอลจุลโลนะฮัลโหลฮัลโหลบ่ฮัลโหลเนี่ยเอาไปพบรอแล้วยังเคยได้เนี่ยซาปอร์เมียนจิตนังอันตรายจิตจอมชรานเป็นเต้นมาบอลบ่าbà số bom ôn chui chay mình lên video nàyพ่อมานำไปเชียร์กำลังจัดดาวพยาบาลซานมันเทือนนำไปหนึ่งถ้วยสายต้อยจังปีปอร์เมียนปัดจุนบอมônซาโปเมียนกีบ่าคราวนี้เนี่ยซาโปเมียนไทยได้บอมônนะนี่ก็จะเนี่ยซาโปเมียนจะได้บอมônบ่าเกมีนเอากรอเอาไว้โอเคไอ้ที่ยมมีนเอากรอได้มันกิสมบัติไอ้สายสมเอากรอไว้ได้มั้งบ่าอ๋อบ่าบอกไพ่หน้าก็ได้เอากรอมาได้บ่ายมเอาที่บ้านของไอ้เคยกิสมบัติบ่าบองบองเคยเนี่ยซาโปเมียนเคยบ่านักประมงไหมก็ชูตัวนั้นมันเลยนั่นบางรายอยากรับเลี้ยงสู้กับรับเลี้ยงแต่บางมีได้ตามมาเช่นวันที่เราบ่ามันจะเคลียร์แกโจ้ไปปีร้อยเนี่ยเชียงบ่เชียงปีร้อยเนี่ยบางคนนะกำลังสมกายที่เชียงปีร้อยเนี่ยบางคนต้องขังกรอยเด็ดบ่าเนี่ยซาโปเมียนโอเคบ่าเมียนเอากรอน่าขยำโชว์น่ะก็ไปเป็นบองไพ่เหมือนน้ำมาบนนะบ่าบองบนเคยเนี่ยมาวางดอกบอลใช่ไหมนี่ขยำน่ะก็ไปเป็นบองไพ่เหมือนน้ำตัวอะไรมาบนนะบ่านอนมันเพลิงนี่มั้ยบ่าขยำน่ะก็ไปกอดปีเนี่ยแต่มาบนนะปีเนี่ยยุบปีเนี่ยบองทอมาบนนะบ่าปีเนี่ยบองทอมาบนบ่าส่วนบองบนคอนโทรลเลยตัดจัดดาวบองทอยังไม่พอเบ่งเยอะให้บ่าตัดจัดเนี่ยซาโปเมียนบองไพ่มานะสกอร์ก็จะบ้ามันต้องทำมันนึกไปโดนปึ๊ดประกาศบ่า
កាត់តាំងពីណាពីណីមក ពីពេញបាទមិនធម្មតាទេបងប្អូន ខ្ញុំមានបាទបងប្អូនបាទតាណាបងប្អូនទៅវិញបងប្អូន បងប្អូនស្មាននេះឲ្យអត់បាយអត់ទឹកទេអស់លោកហើយអស់លោកហើយអត់អាណិតចិត្តសាសដូចគ្នាសោះហីបង ចាណាអាចចូលទៅពីពីថាយើងរើចូលនេះត្រូវនេះតែវាយូរត្រូវនេះបងនេះកាន់ ទុកកាត់នៅទាហានថៃនឹងដាក់ដល់នេះដើម្បីទុកកាត់នឹងទៅមើលដល់លោកចេញពីការ បាទមកចូលគ្នាមកបាទជំរាបសួរបងប្អូនប្រិមិត្តជាទីមេត្រីខណៈពេលនេះវេលាម៉ោង 6:45 នាទីល្ងាចយប់ទៅហើយបាទត្រូវថ្ងៃទី 16 បិណ្ឌទី 9 ហើយតាំងពីរសៀលវេលាម៉ោង 2 បាទចិត្តម៉ោង 3 រសៀលហើយរហូតមកដល់ម៉ោង 7 យប់នេះគឺយើងឃើញថាយោធាថៃនិងប៉ូលីសបាទមានគ្នាប្រមាណជាជិត 200 នាក់បាទរួមមានទាំងកម្លាំងប៉ូលីសបាទមានខែលដំបងហើយក៏ដូចជាមានយោធាឈុតខ្មៅរបស់ថៃបាទគឺថាកំពុងតែឈរនៅទល់មុខប្រជាពលរដ្ឋដើម្បីចិញ្ចឹមចិត្តរាយបន្លាលួសបន្ថែមទៀតដើម្បីពាត់ដីចំការផ្ទះសម្បែងរបស់ប្រជាពលរដ្ឋបន្ថែមទៅទៀតចង់និយាយថាទីតាំងដែលកំពុងតែធ្វើការបញ្ជូនព័ត៌មានទៅបងប្អូននេះគឺស្ថិតនៅភូមិព្រៃច័ន្ទឃុំអូបីជាន់ស្រុកអូជ្រៅខេត្តបន្ទាយមានជ័យយើងឃើញថាប្រជាពលរដ្ឋយើងនៅទីនេះច្រើនមែនតែនហើយទីនេះគឺសម្លេងស្ងប់ស្ងាត់មិនមានអំពើហិង្សាណាមួយកើតឡើងទេព្រោះបងប្អូនបានដឹងហើយថាពលរដ្ឋកម្ពុជាគឺជាអ្នកកាន់ព្រះពុទ្ធសាសនាគឺកម្ពុជាត្រូវការសន្តិភាពកម្ពុជាត្រូវការចរចាដោយចុងបិចកម្ពុជាអត់ធ្មត់បាទអត់ធ្មត់ជាអតិបរមាកម្ពុជាត្រូវចរចាចុងបិចមិនត្រូវការចរចាដោយចុងអាវុធនោះទេចុងបិចសូម្បីតែកិច្ចព្រមព្រៀងក៏គេប្រើចុងបិចដែរបាទគេមិនការប្រើចុងកណ្ដុងដាក់គ្នាមិនមែនជាការល្អទេកម្ពុជារបស់យើងគឺគោរពច្បាប់អន្តរជាតិបាទគោរពច្បាប់បទឆុបបាញ់ហើយគោរពបាទច្បាប់អន្តរជាតិកម្ពុជារបស់យើងពិសេសពលរដ្ឋរបស់យើងបាទគឺគាត់ត្រូវការធ្វើបុណ្យគាត់ត្រូវការធ្វើទានបិណ្ឌទី 9 ហើយបាទហេតុអីបានជាយោធាថៃប្រទេសថៃដែលជាប្រទេសអ្នកកាន់ពុទ្ធសាសនាដូចគ្នារីឯប្រទេសកម្ពុជារបស់យើងពលរដ្ឋកម្ពុជាក៏អ្នកកាន់ពុទ្ធសាសនាដូចគ្នាហេតុអីបានអ្នកចិញ្ចឹមចិត្តឈ្លានពានម៉ោងនេះហើយមិនទាន់ចាក់ចេញឡើយទេគឺមានប៉ូលីសប្រដាប់ដោយខែលហើយនឹងដំបងហើយទាហានប្រដាប់ទៅដោយកំភ្លើងយន្តបាទកំភ្លើងហើយនៅពេលដែលឃើញមានអ្នកសារព័ត៌មានជាតិនិងសារព័ត៌មានអន្តរជាតិគឺគេឲ្យយោធារបស់គេដែលកាន់អាវុធគឺគេថយក្រោយដើម្បីឲ្យអ្នកសារព័ត៌មានរបស់គេថតរងចាំនៅពេលដែលពលរដ្ឋកម្ពុជារបស់យើងផ្ទុះអំពើហិង្សាណាមួយដើម្បីគេថតហើយរាយការណ៍ទៅឆាកអន្តរជាតិដោយមូលបង្កាច់ពលរដ្ឋកម្ពុជាថាជាអ្នកបង្កហេតុតាមពិតធាតុពិតដែលបងប្អូនបានមើលឃើញផ្ទាល់នឹងភ្នែកជាក់ស្ដែងគឺគេចូលមកវាទីរាយបន្លាលួសដើម្បីយកដីចំការដីភូមិរបស់បងប្អូនបន្ថែមទៀតមានន័យថាខាងនោះគឺគេយកហើយប៉ុន្តែដោយឡែកគឺគេយកខាងស្លាប់ខាងស្ដាំទៀតបាទហើយយើងឃើញថាវរៈកងទ័ពរបស់យើងនៅទីនេះព្រំដែនរបស់យើងគឺមិនមានអាវុធមិនមានអីទេគឺដោយបាត់ដៃទៅទេសិក្សាតែម្ដងហើយទាំងកងកម្លាំងរបស់យើងទាំងកងនគរបាលរបស់យើងការពីព្រំដែនទាំងកងកម្លាំងយោធាការពីព្រំដែនរបស់យើងគឺប្រជាពលរដ្ឋរបស់យើងទីនេះគឺស្ដាប់ថ្នាក់ដឹកនាំស្ដាប់ម៉ែស្ដាប់ឪស្ដាប់មែនទែនមិនមានអ្វីដែលបងប្អូនលឺឲ្យមិនមានសំឡេងអ្វីកើតឡើងទេបាទគឺភាពស្ងប់ស្ងាត់ប៉ុន្តែខ្ញុំបានទទួលមិញហ្នឹងគឺមានយោធាថៃហ្នឹងគឺគេចេះនិយាយភាសាខ្មែរគេចេះនិយាយភាសាខ្មែរគេជាខ្មែរសុរិនគេថាសុំរាយតែបលាលុះតែប៉ុណ្្នឹងទេប៉ុន្តែពេលនោះខាងភាគីរបស់យើងចរចាគ្នាពលរដ្ឋរបស់យើងថាមិនឲ្យដាក់ច្រែកខាតពលរដ្ឋរបស់យើងសុខចិត្តដេកចង់មុងនៅទីនេះការពារទឹកដីការពារដីចំការរបស់គឺមិនឲ្យដាក់ច្រែកខាតរីឯយោធាថៃគេថាបើមិនបានដាក់ទេគឺគេមិនទាន់ដកបាទ
ឥឡូវនេះយើងឃើញថាថ្នាក់ដឹកនាំកំពុងតែមានការចរចាគ្នាបើទោះបីយ៉ាងណាក៏ដោយស្ថានភាពនៅពេលនេះមានសភាពស្ងប់ស្ងាត់នៅឡើយទេមិនមានសំឡេងជេរបចោឬក៏សំឡេងអ្វីហិង្សាណាកើតឡើងនៅឡើយទេអរគុណ មកពីដូមកពីថ្ងៃរៀងអត់ទាន់ឃើញមានថៃមក បាទបងភ័យម្នាក់មានអីបន្ថែមទៀតបងងាយបានបាទ អត់ប្រខែមិនចាំមើលស្ដាប់ការចរចាគ្នាយប់បាទរៀងអាញាធរខេត្តឯនោះអាញាធរខេត្តទីទាំងពីរ បាទឥឡូវនេះយើងឃើញថាអាញាធរខេត្តពិសេសគឺអាដាមអាញាធរខេត្តកំពុងតែមានការចរចាគ្នាដើម្បីឲ្យរកគេហៅថាឲ្យភាពស្ងប់ស្ងាត់ឲ្យរក្សាពីព្រោះថាវាមានអនុព័ន្ធយោធាឲ្យរក្សាភាពដើមកុំបន្ថែមទៀតដោយសារយើងមានបងប្អូនម្នាក់ដោយសារមានអនុព័ន្ធយោធាគេចុះមកត្រួតពិនិត្យមកហើយអ្នកសង្កេតការ បាទអ្នកសង្កេតការអាស៊ានអ្នកសារព័ត៌មានជាតិនិងអន្តរជាតិគឺគេបានឃើញហើយគឺថាអ្វីឲ្យវានៅសភាពដើមនៅពេលដែលអនុព័ន្ធយោធាចុះមកពិនិត្យផ្ទាល់ហើយក៏ដូចជាទាហានអាស៊ានចុះមកពិនិត្យផ្ទាល់អញ្ចឹងហើយសូមមេត្តារក្សាភាពដើមហើយមិនឲ្យមានការរាយបន្ថែមទៀតទេប៉ុន្តែពួកគេចិញ្ចឹមចិត្តតែគេមិនដកទៅវិញគឺគេសុំរាយបន្ថែមអត់ឲ្យទេយើងអត់ឲ្យតែប្រជាពលរដ្ឋរបស់យើងគឺមិនឲ្យរាយបន្ថែមជាដាច់ខាតគាត់ភូមិគាត់នៅក្នុងបាទភូមិនៅខាងក្នុងទៀតមិនមែនអូបងប្អូនអូនេះមិនមែនអូរបស់នេះណាមិនមែនអូព្រៃចែកមែនអូនបាទនៅផ្ទះខាងក្រោយនោះ6ខ្នងទៀតបងប្អូនមករឿងហត់ទេបងមកហេមិនអីមានហត់ទេមកធ្វើការបម្រើជាតិអូនឆាប់អត់មានអីហត់ជាជននៅបានយើងនៅកងតបជួមុខយើងនៅមុខទាំងអស់បាទអរគុណមែនទេប៉ុន្តែគេមានអោខៀវនោះចេះនិយាយភាសាខ្មែរតាខ្មែរសុរិនយើងនិយាយច្បាស់ឡែតមកតែវាធ្វើចេះហើយខ្ញុំសួរថាប្រទេសនេះឯងកាន់ពុទ្ធសាសនាថាកាន់ពុទ្ធសាសនាហើយយកប្រទេសនេះឯងធ្វើបុណ្យទាននេះធ្វើបុណ្យដូចគ្នាហើយកាន់បណ្ឌិតហើយខ្ញុំសួរធ្វើបាបគ្នាមិនធ្វើបាបដល់មករំមីគឺតែមេក្នុង Facebook បាទអរគុណបាទអរគុណអរគុណបាទអរគុណក្នុង Facebook បាទអរគុណមកអរគុណអ៊ំបាទណាពូមកនៅខាងណាព្រៃច័ន្ទតើព្រៃច័ន្ទបាទព្រៃច័ន្ទមកវត្តដល់ពេលថាវាមកម៉ោងគេដែរទៅវត្តដែរតែវត្តមនុស្សឥឡូវវត្តដែរទៅវត្តសូមរាសូរព្រឹកមកនេះបានคนយើងនៅវត្តទៀតហ្នឹងបាទដល់មកដល់នេះមកទីនេះជួយមនុស្សនៅទីនេះជួយប្រជាជននៅទីនេះបានបនច្រើនអាចារ្យថាគិតតែរឿងវត្តទេបាត់មកដល់ដែរវត្តឃើញគេយកបាត់ទាំងវត្តទៀតក៏វាចឹងមកដល់ទៅឡៃតែនៅវត្តគេយកដល់វត្តយើងដឹងរឿងបាទនាំចៅសូមរាសូរព្រឹកអ្នកបានអីដល់ពេលបាទអរគុណបងបាទឥឡូវគេជួមចរចាទៀតមកទៅបងកាន់នេះបាទបងប្អូនអានេះវារងមកយកវត្តខ្មែរយើងអត់ឲ្យធ្វើបុណ្យទៅទៀនមកបាទគេខលទៅគេមកគៀវអញចេញអីឡោlại để không phun không không thôi anh kêu rút đấy là gì sao mà nè thôi nhưng thôi đi tao bao bôn tao bao bôn thôi tí bao bôn này giờ tôi ở nhà thôi nhưng thời cao đây bao bôn à nhưng sao cầm lăng bao nhiêu bao bôn nè bao bôn này sao ở nhà thôi bao nhiêu tí bao bôn này thôi tí bao bôn nè nhưng giờ thôi tí tôi ở nhà thôi nhưng lúc thôi can tí chứ nào bao bôn nè
ណាបងប្អូនវិជាប្រដ្ឋណាបងប្អូនយុតិស្រឡាញ់បងប្អូនយើងថយបន្តិចមកដើម្បីឲ្យអាជ្ញាធរលោកធ្វើការបងប្អូនសូមថយបន្តិចបងប្អូនណាសូមបងប្អូនយើងណាសូមអធិស្ឋានបងប្អូនជនរួមជាតិណាសូមថយក្រោយតិចណាបងប្អូនសូមថយតិចណាបងប្អូនណាសូមឲ្យបងប្អូនយើងអធិស្ឋានបងប្អូនណាយើងស្ដាប់មេស្ដាប់កាយថ្នាក់ដឹកនាំលោកយកចិត្តទុកដាក់ណាស់ណាសូមស្ដាប់មេស្ដាប់កាយបងប្អូនណាសូមថយសិនបាទកម្ពុជាបាទថយថយបងប្អូនគ្នាបាទឥឡូវអូខេបាទឥឡូវខាងថៃថយដែរបងប្អូនណាថយឥឡូវយើងថយបាទយើងថយទៅយើងថយមុនឲ្យថយសិនបាទថយយើងក៏ថយគេក៏ថយដែរឥឡូវថយមិនថយតែបាទសូមថយសិនបងប្អូនណាស្ដាប់មេបាទឥឡូវគេថយដែរឥឡូវខាងថៃគេថយដែរបាទចេះហេវបាយដែរតើបាទបាទឥឡូវថយបាទឥឡូវអូខេតើឥឡូវយើងថយសិនតើបងប្អូនយើងថយសិនណាបងប្អូនណាស្ដាប់អាជ្ញាធររបស់យើងបងប្អូនយើងណាថយសិនណាតើបងប្អូនថយខាងគ្នាខាងនោះក៏ថយដែរណាคนไทยก็ថយตำรวจไทยก็ថយណាថយเหมือนกันนะថយเหมือนกันขมรก็ថយคนตำรวจไทยทหารไทยก็ថយបាទតើយើងថយតើបាទបាទឥឡូវយើងពីសងបាទតើយើងតបាយសិនបងប្អូនណាស្ដាប់មេយើងបងប្អូនណាសូមបងប្អូនស្ដាប់មេស្ដាប់ថ្នាក់ដឹកនាំរបស់យើងបងប្អូនណាថយសិនបងប្អូនណាអាយ៉ាតើបងប្អូនថយសិនណាបងប្អូនណាបងប្អូនជាទីស្រឡាញ់ជនរួមជាតិយើងថយសិនណាបងប្អូនណាថយសិនទៅរកអីសិនទុកឲ្យថ្នាក់ដឹកនាំយើងលោកដោះស្រាយណាទៀតណាឥឡូវវាថយអត់បាទយើងថយបន្តិចសិនបាទឥឡូវយើងថយសិនបងប្អូនណាថយសិនណាបាទយើងពិបាកដោះស្រាយបាទកុំឲ្យថ្នាក់ដឹកនាំយើងលោកពិបាកចរចាវាអត់ថយយើងបាទវាអត់ថយបាទថយមិនជាប្រវត្តិឲ្យប្រជាពលរដ្ឋថយវាអត់ថយបាទថយបាទបាទថយមកជួយមកថយទៅខោទៅយើងថយមកយ៉ាងនេះមើលវាថយមិនថយមកវាថយហើយវាថយតិចបាទយើងគាត់នៅសល់តែកសែតអន្តរជាតិទេបងប្អូនណាកសែតអន្តរជាតិមកពីថ្ងៃនេះមកពីស្ថាប័នបងប្អូនណាមកពីអន្តរជាតិមកពីប្រទេសហ្នឹងនេះបាទមកពីអង់គ្លេសមួយ BBC បាទ BBC បាទគាត់មកពីអង់គ្លេស Thailand fighting Cambodia បាទយើងឃើញបរទេសក៏ live ដែរបងប្អូនណាបាទឥឡូវឃើញអ្នកសារព័ត៌មានបរទេសក៏គាត់ live ផ្ទាល់ដែរបងប្អូនណាអ្នកសារព័ត៌មានគាត់មកពីប្រទេសអង់គ្លេសក៏គាត់ធ្វើការផ្សាយផ្ទាល់ដែរបងប្អូនណាបាទអ្នកសារព័ត៌មានមកពីអង់គ្លេសគាត់ក៏ធ្វើការផ្សាយផ្ទាល់កំពុងតែធ្វើការផ្សាយផ្ទាល់ដែរបងប្អូនណាបាទ ក្រោយទីទៅណាបាទបាទបណ្ដាជគុណអូចម្រើនពោនេះបានបងសានមុនធឿនណាដែលអ្នកកសែតស្នេហាជាតិឲ្យជំនិច្ចការលោកតែងតែមកយកព័ត៌មានផ្ទាល់ដល់ព្រំដែននេះបច្ចុប្បន្ននេះណាដែលកំពុងតំបន់ក្តៅហើយឃើញមានទាំងកសែតជាតិអន្តរជាតិទាំងអស់បានមកហើយជើឃើញប្រជាជនយើងកំពុងសាមគ្គីគ្នាមកកំពុងតែរើបលាលួសតវ៉ាតស៊ូមតិជាមួយចៅសៀមហើយជាពិសេសសូមអរគុណបងប្រជាពលរដ្ឋ
ទាំងអស់ជាពិសេសអ្នកកសែតជាតិនិងអន្តរជាតិដែលបានមកដឹងឮថាពេលនេះចៅសៀមបានរំលោភបទបាញ់ តើម្លេចគុណតា រំលោភបទបាញ់យើង តើម្លេចគុណលេខបងតា ឡាយុះទៅយកដីយើង បាទ ហើយយើងប្រជាជនទាំងអស់ទៅក្នុងនឹងក្រៅប្រទេសទៅសាមគ្គីគ្នាទៅសាមគ្គីគ្នាទៅក្រោកឡើងចូលរួមជាមួយថ្នាក់ដឹកនាំដើម្បីការពារនៅពលរដ្ឋភាពទឹកដីរបស់យើង បាទអរគុណទៀត ប្រជាជនយើងមកទាំងអស់ចឹងអរគុណណាបងអ្នកកសែតបងសានបុត្រ បងភ័យម្នាក់កំមកបងភ័យម្នាក់ បងភ័យវណ្ណៈក៏មក បាទបងភ័យម្នាក់ ណាបង តិចមើលស្គាល់ហ៎ បងភ័យវណ្ណៈណាអ្នកថោកសូដល់ បងដល់មួយហើយ ការពារជាតិ បងឲ្យដឹងហ៎ ជួយការពារជាតិយើង បាទ ចឹងឲ្យពិភពលោកបានដឹងទូទាំងពិភពលោក បាទបងភ័យម្នាក់ក៏ចេញមកដែរ ខែ8នេះអាត្មាទៅកន្លែងវាយហៅ3ដងអាត្មាទៅដូណាត្រាំ3ដងស្រែកនៅវាយហៅដើម្បីឲ្យទាមទារឲ្យពិភពលោកបានដឹងទៅមកពីអាមេរិកមកថ្ងៃទី4នេះឯងចឹងថ្ងៃនេះបានឃើញលោកអ្នកកសែតទាំងអស់ជាពិសេសបងណាអ្នកកសែតណាបានលះបង់ពលីកម្មខ្លាំងជាមួយប្រជាជនរបស់យើងជាមួយកងកម្លាំងរបស់យើងណាមកកំពុងតែតស៊ូមតិពេលនេះតែខាងភៀកគីថៃមានខែលមានកំភ្លើងមានអាវុធគ្រប់គ្រាន់ខាងកម្ពុជាណាមានតែកាមេរ៉ាមានតែដបងទេបើអញ្ចឹងសូមសាធារណមតិទាំងអស់ណាបានដឹងឮថាពេលនេះថៃកំពុងតែរំលោភបំពានយើងហើយអរគុណណាបងជាពិសេសបងភ័យវណ្ណៈបងសានមុនធឿនអ្នកកសែតជាតិអន្តរជាតិទាំងអស់ដែលលោកលះបង់ណាពេលវេលាណាទាំងយប់ទាំងថ្ងៃណាមកចូលរួមថ្ងៃនេះមកភាពសូមអរគុណមែនទែនហើយយើងទាំងអស់គ្នាត្រូវតែដាច់ខាតត្រូវតែការពារពូរណភាពទឹកដីរបស់យើងណាហើយជឿជាក់លើថ្នាក់ដឹកនាំរបស់យើងណាជឿជាក់លើថ្នាក់ដឹកនាំកម្ពុជារបស់យើងណាចឹងអរគុណបាទអញ្ចឹងយើងខ້ອຍតិច ខ້ອຍឲ្យកូនចាស់